្នុងអំឡុងពេលនៃចន្លោះស្ម័យប្រជុំប្រតិភិគណៈប្រតិភូគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនិតិសម្បទាការងារបណ្ដោះបណ្ដាវិជ្ជាជីវៈនិងកិច្ចការនារីនៃប្រតិភិគណៈកម្មការទី8ដឹកនាំដោយលោកជំទាវមានសំអានប្រធានគណៈកម្មការទី8ប្រតិភិបានអញ្ជើញចុះឆ្វេងយល់និងប្រមូលព័ត៌មានពាក់ព័ន្ធនឹងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការនៅខេត្តបាត់ដំបងបន្ទាយមានជ័យពោធិ៍សាត់និងខេត្តកំពង់ឆ្នាំងពីថ្ងៃទី12ដល់ថ្ងៃទី15ខែធ្នូឆ្នាំ2022ក្នុងដំណើរបំពេញបេសកកម្មនេះនៅរសៀលថ្ងៃទី12ខែធ្នូឆ្នាំ2022គណៈប្រតិភូគណៈកម្មការទី8ប្រតិភិបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងអាជ្ញាធររដ្ឋបាលខេត្តបាត់ដំបងដឹកនាំដោយអាដាមសឿមប៊ុនរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តនិងឯអាដាមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តនៅសាលាខេត្តបាត់ដំបងបន្ទាប់មកនៅព្រឹកថ្ងៃទី13ខែធ្នូឆ្នាំ2022គណៈប្រតិភូគណៈកម្មការទី8ប្រតិភិបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងអាជ្ញាធររដ្ឋបាលខេត្តបន្ទាយមានជ័យដឹកនាំដោយអាដាមអ៊ុំរាត្រីអភិបាលនៃគណៈអភិបាលខេត្តនិងអាដាមខេងស៊ុំប្រធានក្រុមប្រឹក្សាខេត្តនៅសាលាខេត្តបន្ទាយមានជ័យក្នុងឱកាសបំពេញបេសកកម្មនៅខេត្តបន្ទាយមានជ័យនៅរសៀលថ្ងៃដ៏ដែរនេះគណៈប្រតិភូគណៈកម្មការទី8ប្រតិភិអមដំណើរដោយអាដាមហេរ៉ាយ៉ាអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យនិងលោកគៀតហុលអភិបាលនៃអភិបាលក្រុងប៉ោយប៉ែតបានអញ្ជើញចុះទស្សនកិច្ចឆ្វេងយល់នៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតនិងស្ពានមិត្តភាពកម្ពុជាថៃច្រកទ្វារព្រំដែនអន្តរជាតិស្ទឹងបត់ស្ថិតនៅក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដើម្បីពិនិត្យមើលដំណើរការបច្ចុប្បន្នភាពនៃកំណើនភ្ញៀវទេសចរជាតិអន្តរជាតិនិងកំណើនសេដ្ឋកិច្ចក្នុងបរិវត្តបើកដំណើរការច្រកទ្វារព្រំដែនឡើងវិញបន្ទាប់ពីវិបត្តិជំងឺ COVID-19 ដល់ឡែកនៅថ្ងៃទី14ខែធ្នូឆ្នាំ2022គណៈប្រតិភូគណៈកម្មការទី8ប្រសិទ្ធិបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងអាជ្ញាធររដ្ឋបាលខេត្តពោធិ៍សាត់ដឹកនាំដោយអាដាមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងឯអាដាមម៉ោរ៉ាប្រធានក្រុមប្រឹក្សាខេត្តនៅសាលាខេត្តពោធិ៍សាត់បន្ទាប់ពីបញ្ចប់ជំនួបពិភាក្សាការងារនៅខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2022គណៈប្រតិភូគណៈកម្មការទី8ប្រតិភិបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងអាជ្ញាធររដ្ឋបាលខេត្តកំពង់ឆ្នាំងដឹកនាំដោយអាដាមសុនសវណ្ណរតអភិបាលនៃគណៈអភិបាលខេត្តអាដាមឡុងឈុនឡៃប្រធានក្រុមប្រឹក្សាខេត្តនៅសាលាខេត្តកំពង់ឆ្នាំងសូមជម្រាបថានៅក្នុងជំនួបពិភាក្សាការងារខាងលើនេះអាជ្ញាធរខេត្តទាំង4បានជម្រាបជូនគណៈប្រតិភូគណៈកម្មការទី8ប្រតិភិជ្រាបអំពីសភាពការទូទៅនិងវឌ្ឍនភាពរីកចម្រើនគ្រប់វិស័យព្រមទាំងលទ្ធផលការងារដែលសម្រេចបាននាពេលកន្លងទៅនិងទិសដៅការងារបន្តព្រមទាំងបញ្ហាប្រឈមនិងសំណូមពរមួយចំនួនដែលខេត្តបានជួបប្រទះតាមរយៈជំនួបពិភាក្សាដាច់ដោយឡែកជាមួយនឹងអាជ្ញាធរខេត្តទាំង4គណៈប្រតិភូគណៈកម្មការទី8ប្រតិភិបានថ្លែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្តនិងបន្ទាយពាក់ព័ន្ធដែលបានខិតខំប្រឹងប្រែងបំពេញការងារតាមទូននីតិភារកិច្ចរបស់ខ្លួនក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរទាំងសេវារដ្ឋបាលនិងសេវាថែទាំសុខភាពព្រមទាំងធ្វើឲ្យខេត្តមានភាពរីកចម្រើនជាបន្តបន្ទាប់លើគ្រប់វិស័យចំពោះបញ្ហាប្រឈមនិងសំណូមពរនានាដែលអាជ្ញាធរខេត្តនិងបន្ទាយពាក់ព័ន្ធបានលើកឡើងឲ្យអាជ្ញាធរខេត្តពុំអាចបោះស្រាយបានគណៈប្រតិភូគណៈកម្មការទី8ប្រតិភិនឹងរៀបការជូនគណៈកម្មាធិការអចិន្ត្រៃយ៍ប្រតិភិព្រមទាំងក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីរកវិធានការដោះស្រាយឲ្យមានប្រសិទ្ធភាពនិងទាន់ពេលវេលាជាមួយគ្នានេះ
គណៈប្រតិភូក៏បានអំពាវនាវឲ្យថ្នាក់ដឹកនាំខេត្តក៏ដូចជាមន្ទីរពាក់ព័ន្ធត្រូវប្រុងប្រយ័ត្នជានិច្ចចំពោះជំងឺ COVID-19 និងស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលជាពិសេសអាជ្ញាធរនិងប្រជាពលរដ្ឋនៅតាមព្រំដែនទៅរួមគ្នាទប់ស្កាត់ការឆ្លងនៅតាមព្រំដែនកុំឲ្យឆ្លងចូលមកសហគមន៍របស់យើងនិងចូលរួមអនុវត្តវិធានការការពារ COVID-19 គឺ3ការពារនិង3កុំព្រមទាំងបន្តផ្សព្វផ្សាយដល់បងប្អូនប្រជាពលរដ្ឋដែលមិនទាន់បានទទួលការចាក់វ៉ាក់សាំងឲ្យប្រញាប់ប្រញាល់ទៅចាក់វ៉ាក់សាំងទាំងអ្នកថ្មីនិងអ្នកបន្តចាក់ដូសជំរុញផងដែរក្រៅពីនេះសូមអាជ្ញាធរខេត្តបន្តចូលរួមទប់ស្កាត់ការប៉ះប្រាស់គ្រឿងញៀនការជួញដូរគ្រឿងញៀនដើម្បីសុខុមាលភាពជីវភាពស្ថិរភាពសម្រាប់ធ្នាប់សង្គមជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យខានតែបាន។